សូមអនុមោទនាបុណ្យថ្ងៃនេះគឺជាថ្ងៃសីលតម្កល់ខ្លួនត្រូវនៅដោយបញ្ញាសុខោបញ្ញាបដិលាភោការបានបញ្ញានាំឲ្យបានសុខការស្វែងរកបញ្ញាជាការស្វែងរកដល់ប្រសើរពិតពិតព្រោះហេតុដូច្នេះកាលណាបើយើងមានបញ្ញាជាទិសដៅសំខាន់ហើយនោះយើងគួរតម្កល់ខ្លួនទុកក្នុងកន្លែងដែលបញ្ញានឹងចម្រើនជានិច្ចការស្ដាប់ធម៌រឿយៗការដល់ព្រមដោយកុសលនិងការព្យាយាមរងាប់អកុសលនិវរណៈធ្វើឲ្យចិត្តមានសុខភាពល្អពេញលេញនេះជាកន្លែងដែលបញ្ញាមានការចម្រើនលូតលាស់រហូតដឹងច្បាស់នៅអរិយសច្ចធម៌ចិត្តល្អប្រសើរជាងរូបល្អរូបសល្អរៀងគួរស្រឡាញ់តែចាញ់ល្អចិត្តគំនិតជាមិនយូរប៉ុន្មានរូបជរាឯចិត្តល្អជាមិនចាស់ឡើយកូនមាសឪពុកចូលកំភ្លេចធម៌ថ្លៃជាងពេជ្រនាំដល់ត្រើយមានរូបមានរោគឥតស្រាកស្បាយកូនអើយព្រះធម៌មិនចេះឈឺបើកូនរៀនធម៌អប់រំចិត្តប្រព្រឹត្តសុចរិតចិត្តកូនភ្លឺជីវិតត្រូវស្លាប់រូបត្រូវឈឺប៉ុន្តែចិត្តភ្លឺមិនស្លាប់ទេចិត្តភ្លឺភ្លឺខ្លាំងជាងសូរិយាភ្លឺដោយបញ្ញាចិត្តទំនេរកើតចាស់ឈឺស្លាប់ព្រោះក្តីស្នេហ៍ឯចិត្តទំនេរផុតទុក្ខហោង